សុសដោយប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសុក្រទី17ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសឿនវត្តនានិងសហការីនៃក្រុមផ្សាយជាកាមេរ៉ាភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់វិរតនី Washington ជ ிக்க ិតចាប់តាមនាងហុងចិនដានិងជួនដាមរឿងប៉ដមានសំខាន់សំខាន់នៅរាត្រីនេះ អ by... ្នកស្នងមរតកក្រ so ុមហ៊ុន Samsung ត្រូវបានចាប់ខ្លួននៅក្នុងករណីជាប់ពាក់ព័ន្ធនឹងរឿងអ ਸ ត្រូវបុករលួយលោក Matthias ចរានចោលកិច្ចសហប្រតិបត្តិការផ្នែកយោធាជាមួយនឹងរុស្ស៊ីពលរដ្ឋកម្ពុជាប្រឈមនឹងជំរះទៅធំមួយនៅក្នុងការបោះឆ្នោតឃុំសង្កាត់នៅក្នុងការផ្សាយរបស់ VOA នៅថ្ងៃត្រីនេះ យើងមានសេចក្តីរាយការណ៍២តលាការខំខ្លួនអ្នកវិភាកនយោបាយលោកកឹមសុខតាមបណ្ដឹងលោកហ៊ុនសែនលោកឡៅមុងហៃអ្នកវិភាកនយោបាយបានប្រាប់ VOA ថាបោកចោតប្រកាន់ត្រូវទោះតែគាត់នឹងនិយាយខុសពីការពុតដូចចេះគេត្រូវរកាពុតហ្នឹងហើយការពុតទាំងអស់មិនមែនជាការពុតថាអត់ជួបសម្លាប់ហ្នឹងវាសម្លាប់លោកប្រតិកម្មរីតាប៉ុណ្ណឹងទេ សង្គមស៊ីវិលស្នើរដ្ឋាភិបាលឲ្យបកដីសាច់សំណើធ្វើទំនប់វិរិយអកិសនីថ្មីរបស់ឡាវនឹងកិច្ចសម្ភាររបស់ VOA ជាមួយលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិស្ដីពីកិច្ចប្រឹងប្រែងស្វែងរកវីដេអូអំពីការធ្វើជាតិលោកកែមលីនិងអ្នកពយកព័ន្ធលោកអ្នកនាងនឹងបានស្ដាប់សិកដីរាយការណ៍ថ្ងៃនេះក្រ ாய் ព័ត៌មានអន្តរជាតិដើបស្ាយបតលដោយនាងហុងចិនដាសូមអញ្ជើញចិនដាបាទចាសសូមអរគុណលោកវឌ្ឍនាអាញាធរកូរ៉េខန်းត្បូងបានចាប់ ចាប់ខ្លួនប្រធានក្រុមហ៊ុន Samsung នៅក្នុងករណីជាប់ពាក់ព័ន្ធនឹងការចោបប្រកັນទៅលើទួលនីតិរបស់លោកក្នុងរឿងអសរូវពករលួយដ៏ធំមួយដែលនាំឲ្យឈានទៅដល់ការបោះឆ្នោតទម្លាក់លោកស្រីប្រធានាធិបតីប៉ាកុនហ៊ីអ្នកជំនួញជាមហាសិទ្ធិលោកលីចេយុងឬដែលគេស្គាល់នៅបច្ចឹមប្រទេសថាចេវ៉ៃលីត្រូវបានចាប់ខ្លួនកាលពីព្រឹកថ្ងៃសប្តាហ៍នេះ អ្នកស្នងមរតកក្រុមហ៊네ុន Samsung នេះត្រូវបានសង្ស័យថាបានបដិសេធប្រាក់ចំនួន35លានដុល្លារទៅឲ្យលោកស្រីឈ້ອຍស៊ុនសៀលដែលជាមិត្តភ័ក្តិដ៏មានអឥទ្ធិពលរបស់លោកស្រីប៉ាក់ដើម្បីជិះធ្នូទៅនឹងការជួយពីប្រធានាធិបតីក្នុងការធានាដល់ការអនុម័តទៅលើមូលនិធិប្រាក់ជោនីវ័តមួយរបស់រដ្ឋសម្រាប់ការរួមបញ្ចូលសាខាក្រុមហ៊ុន2របស់ Samsung កាលពីឆ្នាំ2015 ការផ្តល់ប្រាក់នេះបានកើតឡើងក្នុងទម្រង់ជាការបរិច្ចាគដើម្បីឧបត្ថម្ភដល់ការវឹកវើលជីសេះរបស់នាងឈុងយូរ៉ាដែលជាកូនស្រីរបស់លោកស្រីឈ້ອຍនិងឧបត្ថម្ភដល់មូលនិធិទី2ដែលមានលក្ខណៈពិតប្រាកដដែលគ្រប់គ្រងទៅដោយលោកស្រីឈ້ອຍកាលពីខែធ្នូសភាជាតិកូរ៉េខាងត្បូងបានបោះឆ្នោតសំលេងភាគច្រើនដើម្បីតម្លែលោកស្រីប៉ាដោយផ្អែកទៅលើការចោទប្រកាន់ថា រំលោភអំណាចសោកប៉ាន់នឹងការមិនគោរពសេរីភាពសារព័ត៌មានដែលមានជាប់ពាក់ព័ន្ធនឹងរឿងអាស្រូវតាមរយៈការប្រាស្រ័យប្រទាក់អធិពលរបស់ខ្លួនទៅលើទឹកប្រាក់រាប់លានដុល្លារលោកស្រីបាក់បានចរចាការចោទប្រកាន់ទាំងនោះលោកស្រីត្រូវបានគេចោទពីដំណែងប៉ុន្តែលោកស្រីនៅតែបានដឹងរុសនៅក្នុងវិមានព័ខាវរបស់ប្រធានាធិបតីដដាលតុលាការធម្មនុញ្ញកំពុងតែពិនិត្យមើលលើសេចក្តីសម្រេចក្នុងការទម្លាក់លោកស្រីបាក់ចេញពីដំណែង في او ហេនៅក្នុងកិច្ចប្រជុំសមាជិកអង្ការអូតង់នៅក្នុងរដ្ឋធានីប្រ៊ុចសែលកាលពីថ្ងៃប្រហោះលោកជីមេទីសរដ្ឋមន្ត្រីក្រសួងការពារប្រទេសរបស់អាមេរិកបានចរចាចលកិច្ចសហប្រតិបត្តិការយោធារវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីដោយសារតែស្ថានភាពមិនសូវល្អនាពេលបច្ចុប្បន្ននេះលោកមេទីសបានមានប្រសាសន៍នៅក្នុងសន្និសិទសារព័ត៌មានមួយនៅទីស្ដីការអង្ការអូតង់ថា យើងបានឋិតក្នុងជំហរមួយដើម្បីសហការទៅលើផ្នែកយោធានោះទេប៉ុន្តែមេដឹកនាំនយោបាយរបស់យើងនឹងចូលរួមនឹងព្យាយាមសម្របសម្រួលគ្នាតំនាក់តំណោរវាងប្រទេសទាំងពីរបានឈានដល់ចំណុចទីបំផុតចាប់តាំងពីសង្គ្រាមត្រតិត្រជាមកដោយសារតែការចौតប្រកាមទៅលើរដ្ឋាភិបាលក្រុងមួយស្គូថាបានពាក់ព័ន្ធនឹងការបោះឆ្នោតរបស់អាមេរិកកាលពីឆ្នាំមុននិងភាពកក់ក្លឿនរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនលោកម៉ាទីសបាននិយាយថា មុនពេលមានកិច្ចសហប្រតិបត្តិការយោធាជាមួយនឹងរុស្ស៊ីរុស្ស៊ីត្រូវបង្ហាញថាខ្លួនអនុវត្តទៅតាមច្បាប់អន្តរជាតិបានលោកម ্যাথ ីសបានធ្វើអត្ថាធិប្បាយយ៉ាងដូចនេះបន្ទាប់ពីរដ្ឋមន្ត្រីការពារប្រទេសរបស់រុស្ស៊ីគឺលោកសឺហ្គីសូយហ្គូបាននិយាយថា រដ្ឋាភិបាលក្រុងមួយស្គូបានត្រៀមខ្លួនរួចរាល់ក្នុងការស្ដារកិច្ចសហប្រតិបត្តិការជាមួយនឹងក្រសួងការបរទេសរបស់អាមេរិកគប្កម្មសុខាត្រូវបានគេរំពឹងថានឹងប្រើប្រាស់វិធីសាស្ត្រនយោបាយខុសពីមុនបន្ទော်ពីការតាមដានជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិក្រៅពីការលៀលលែងពីដំណែងរបស់លោកសំរងស៊ីនិងការកំរាមកំហែងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ដោយផ្ដោតទៅលើសេដ្ឋកិច្ចនៅតាមភូមិនិងបញ្ហាសង្គមលោកកឹមសុខាបានបោះបង់ចោលជីវភាពហឺហាជាអ្នកនយោបាយនៅកម្ពុជាហើយជ្រើសយកគុណដំណ ্লাই ក្នុងការដាក់ខ្លួនដែលធ្វើឲ្យអ្នកបោះឆ្នោតនៅជនបតគោរពស្រឡាញ់រូបលោកថាតើគុណសម្បត្តិនេះគ្រប់គ្រាន់ដើម្បីយកឈ្នះលើលោកហ៊ុនសែននៅក្នុងការបោះឆ្នោតជាតិនៅឆ្នាំក្រោយឬយ៉ាងណានោះនឹងត្រូវធ្វើតេស្តនៅក្នុងរយៈពេល4ខែខាងមុខនេះនៅក្នុងការបោះឆ្នោតឃុំសង្កាត់ រវិញ្ញគណៈបក២ធំធំគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជានៅក្នុងប្រទេសមួយដែលមានការស្ទងមតិជាសាធារណៈការបោះឆ្នោតឃុំសង្កាត់គឺជាសូចនាករដ៏សំខាន់បំផុតដែលអាចបញ្បង្ហាញពីសមត្ថភាពការងាររបស់គណៈបកនយោបាយធំធំទាំងពីរជាបន្តបន្ទាប់ទៅទៀតនេះ BOA មានសក្តានុពលរីកចម្រើន តលាការខំខ្លួនអ្នកវិភាននយោបាយលោកកឹមសុខតាមពណ្ដឹងលោកហ៊ុនសែនសង្គមស៊ីវិលស្នើរដ្ឋាភិបាលឲ្យបដិសេធសំណើធ្វើទំនប់វិរិយអកិសនីថ្មីរបស់ឡាវកិច្ចសម្ភាររបស់ VOE ជាមួយនឹងលោកសំរងស៊ីអតីតប្រធានគណៈបកសម្គ្រោះជាតិស្ដីពីកិច្ចប្រឹងប្រែងស្វែងរកវីដេអូអំពីការធ្វើឃាតលោកកែមឡីនិងអ្នកពាក់ព័ន្ធនិងសេក្រារីការអំពីលោកប្រធាននាយករដ្ឋមន្ត្រីដូណាល់ត្រាំនិងกองតពខ្វែងគម្រិតគ្នាពីការផ្លាស់ប្ដូរអាកាសធាតុ ហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍ពីតុលាការដំបងរបស់សហរដ្ឋអាមេរិកប្រចាំរដ្ឋកាលីហ្វូញ៉ាបង្កប់ឲ្យក្រុមហ៊ុន Chevron ដែលជាក្រុមហ៊ុនធំរបស់ក្រុមហ៊ុន Freng Caltech ប្រគល់វីដេអូថតពីកាមេរ៉ាសវត្ថិភាពតាក់ទងនឹងហេតុការណ៍លោកកែមលី។អស់លោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តតទៅតរបស់ VOA ពីរដ្ឋធានី Washington ។ នយោបាយសិលថ្ងៃសុកនេះតឡការក្រុងភ្នំពេញបានសម្្រាច់បញ្ជូនអ្នកវិភាកនយោបាយលោកគឹមសុកទៅឃុំខ្លួនជាបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសបន្ទាប់ពីបានសាកសួរអ្នកវិភាករូបនេះអស់រយៈពេលជាច្រើនម៉ោងលោកអសធឿននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅសាលាដំងរាជធានីភ្នំពេញបានសម្្រាច់ឃុំខ្លួនអ្នកវិភាកនយោបាយលោកគឹមសុកនៅពន្ធនាគារព្រៃសពីបទបរិហារកេរ្តិ៍ជាសាធារណៈ នឹងញុះញង់ឲ្យមានភាពវឹកវល់ចលាចលដល់សន្តិសុខសង្គមតាមបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះបើយោងតាមមន្ត្រីទឡការនៅព្រឹកថ្ងៃសុកនេះអ្នកវិភាគនយោបាយលោកកឹមសុកបានត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងដោយចោទថាបានអត្ថាធិប្បាយលើកេតកម្មរបស់អ្នកវិភាគនយោបាយលោកកែមលីធ្វើឲ្យប៉ះពាល់កិត្តិយសនិងកិត្តិស័ព្ទរបស់គណៈបកការណាម័យនោះបានចូលខ្លួនបំភ្លឺនៅសាលានដំបងរាជធានីភ្នំពេញតាមការកោះហៅរបស់ព្រះរាជអាជ្ញាលោកលីសុផានណាព្រះរាជអាជ្ញារង នឹងជាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញប្រាប់ VOA តាមបណ្ដាញសង្គម Telegram ថាក្រៅពីបានបញ្ចប់នីតិវិធីសាកសួរលើកដំបូងនឹងពិភាក្សាដេញដោលរុចមកចៅក្រមស៊ើបសួរបានសម្្រាច់ឃុំខ្លួនលោកកឹមសុខបណ្ដោះអាសន្នតាមការចោទរបស់ព្រះរាជអាជ្ញាពីបົດបរិហាការជាសាធារណៈនឹងញញុំឲ្យមានភាពវឹកវល់ចលាចលដល់សន្តិសុខសង្គមលោកលីសុផានណាបញ្ជាក់បញ្ថាំថាលោកកឹមសុខត្រូវបានបញ្ជូនឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសលោកអះអាងថាតុលាការបានធ្វើត្រឹមត្រូវតាមនីតិវិធី លោកសរសេរបន្តក្នុងនៃដើមនៃនេះថាជនត្រូវចោទមានសិទ្ធិបដងទៅទីលាការចាន់ខ្ពស់បើមិនសុខចិត្តនឹងចំណាត់ការឬការសម្្រេចរបស់សាលាដំបងនៅព្រឹកថ្ងៃសុក្រនេះលោកកឹមសោកបានធ្វើដំណើរដោយថ្មើរជើងចេញពីវត្តពោធិយារាមហៅវត្តចាស់ក្នុងសង្កាត់ច្រូវចង្វាដោយមានការចូលរួមពីព្រះសង្ឃនិងពលរដ្ឋជាបន្តបន្តរ៉បរយអ្នកការធ្វើដំណើរដោយថ្មើរជើងនេះត្រូវបានអាជ្ញាធររាជរងមុនពេលពួកគេមកដល់សាលារដ្ឋនីភ្នំពេញនៅម៉ោង11ព្រឹកក្រោយការសាកសួរអស់រយៈពេលជាច្រើនម៉ោងដោយ លោកកឹមសុកត្រូវបានគេជឿថាត្រូវបានអាញាធោដឹកចេញពីតឡាកាទៅកាន់បុនតនេគេប្រិសអនៅម៉ោងប្រមាណ3:20នាទីរសៀលរថយន្តនគរបាលចំនួន2គ្រឿងបានបើកចេញពីតឡាកាតាមច្រកទ្វារចេញចូលទាំងពីរក្នុងពេលដំណើរគ្នាទ្វារអ្នកចូលរួមតាមដានមិនអាចដឹងថាលោកកឹមសុកត្រូវបាននគរបាលដឹកចេញតាមរថយន្តមួយណានោះទេពលរដ្ឋមិរូបដែលបានចូលរួមតាមដាននឹងស្រែកតវ៉ាអ្នកស្រីស្រីនេះអាយុ43ឆ្នាំអះអាងថាអ្នកស្រីធ្វើដំណើរតាំងពីខេត្តសិមរៀបដើម្បីគមត្រូលនិង អ្នកស្រីបានដឹងទីថាអ្នកស្រីបានស្គាល់លោកកឹមសុខតាមរយៈការវិភាគរបស់លោកលឺមិនដាញ់សាពុទ្ធមាសហើយអ្នកស្រីជឿថាលោកកឹមសុខមិនបានធ្វើអ្វីខុសនោះទេអ្នកស្រីស្រីនេះសំដែងការខកចិត្តដែលតឡាកាសម្រាប់ចិត្តគុំគ្រួនលោកកឹមសុខទោះយ៉ាងណាអ្នកស្រីសង្ឃឹមថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងទម្លាក់ចោលပြាកបណ្ដឹងរបស់លោកខ្ញុំសង្ឃឹមថាសម្ដេចនឹងគាត់នឹងដកပြាកបណ្ដឹងនេះចេញវិញខ្ញុំអរគុណគាត់ទុកជាមុនពលរដ្ឋមានចំនួនដេល្ធ្លីនៅបរីកាឡា អ្នកស្រីយិនស្រិនបានចូលរួមតវ៉ានៅមុខសាលាដំបងរាជធានីភ្នំពេញដែរនោះបានប្រាប់ VOV ថាអ្នកស្រីមកតឡាកាដើម្បីជិះការលើកទឹកចិត្តដល់លោកកឹមសុខក៏ដូចជាទីមទីឲ្យតឡាកាផ្ដល់យុទ្ធសាស្ត្រដល់របបលោកអញ្ចឹងហើយបានជាខ្ញុំពួកខ្ញុំទាំងអស់គ្នាមកចូលរួមដើម្បីឲ្យគាត់មានកម្លាំងចិត្តតស៊ូបំភ័យកំខ្លាចប្រជាពលរដ្ឋរាប់លានដើម្បីតស៊ូគាត់គ្រប់ត្រួតគាត់ដើម្បីពជារាជខ្មែរយើងទាំងអស់គ្នា អ្នកវិភាគនយោបាយលោកឡៅម៉ុងហៃបានបានតាមដានករណីនេះប្រវីអូអេនៅមុខសាលាដំបងរាជធានីភ្នំពេញថាលោកកឹមសុខបានបញ្ជាការទទួលខុសត្រូវរបស់លោកតាមរយៈចូលខ្លួនបំភ្លឺលោកបន្តថារដ្ឋាភិបាលនឹងតាមដានក៏ត្រូវបន្តការទទួលខុសត្រូវចំពោះលោកកឹមសុខវិញដោយការរកការពិតនៅពីក្រោយការសម្ລັບលោកបណ្ឌិតកែមលីដែលជាប់ទាក់ទងនឹងករណីបណ្ដឹងនេះបោកចោតបក្កានត្រូវទោះតែគាត់បាននិយាយខុសពីការពិតដូចជាគេត្រូវរកការពិតសិនហើយការពិតទាំងអស់ និងមានតែការពើថាឲ្យជួបសម្រាប់នឹងវាសម្រាប់លោករដ្ឋមន្ត្រីកែមឡីតែប៉ុណ្្នឹងទេលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានបដិងទេលុយ២លោកកឹមសុខចំនួន500000ដុល្លារអមេរិកចំពោះការអត្ថាធិប្បាយរបស់លោកដែលថាគណៈបកប្រជាជនកម្ពុជាមានចប់ពាក្យប៉ុននឹង kegiatan របស់លោកកែមឡីក្រៅពីនេះលោកនាយរដ្ឋមន្ត្រីក៏បានបដិងលោកកឹមសុខមួយករណីទៀតដោយអ้างថាលោកកឹមសុខបានធ្វើការអត្ថាធិប្បាយក្នុងវិទ្យុក្នុងស្រុកមួយថាប្រព័ន្ធគ្រប់គ្រងរដ្ឋាភិបាលបច្ចុប្បន្នមិនរកមុខហេតុការណ៍ពិតសម្រាប់ល ព្រះសង្ឃសម្បន្ទឿននឹងលោកឈុតវិធីជាដើមសម្រាប់ពេលបណ្ដឹងទី2នេះលោកហ៊ុនសែនដើមទៀប្រាក់សំណងចំនួន10លានរៀលពេលពាល់នឹងករណីកិច្ចកម្មលោកបណ្ឌិតកែមលីនេះដែរលោកហ៊ុនសែនក៏បានផ្ដឹងអតីតប្រធានគណៈបក្សប្រជាជាតិលោកសំរងស៊ីនិងសមាជិកប្រឹក្សាភិបាលប្រឆាំងលោកស្រីថាឡានីទៅលើការអត្ថាធិប្បាយរបស់ពួកគេដែលថារដ្ឋាភិបាលជាអ្នកនៅពីក្រោយការសម្ឡັບលោកកែមលីរីឯការពីឫទ្ធីភ្នំពេញខ្ញុំឥតសធឿន VOA ព <laughs> ីគម្រោងទំនប់វារីអគ្គិសនីប៉្វវែងក្នុងវេទិកាដែលនឹងរៀបចំដោយគណៈកម្មាធិការទុនលេមេកុងក្នុងសប្តាហ៍ក្រោយក្នុងទីក្រុងលួងព្រះបางនៃប្រទេសឡាវនោះក្រុមអង្ការសង្គមស៊ីវិលកម្ពុជាបានស្នើឲ្យរដ្ឋាភិបាលកម្ពុជាកុំឲ្យគាំទ្រគម្រោងសាងសង់ទំនប់ថ្មីរបស់ឡាវនេះលោកសុននរិននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅ ក្រមសង្គមស៊ីវិលໄດ້ធ្វើការលើកផ្នែកបដិប្រធាននៅថ្ងៃសប្តាហ៍នេះបានស្នើឱ្យរដ្ឋាភិបាលកម្ពុជាច្រានចោលសំណើរបស់ប្រទេសឡាវដើម្បីស្ថាបនាទំនប់វេរីអគ្គិសនីថ្មីមួយទៀតដែលមានឈ្មោះថាបាកបេងពួកគេបានលើកឡើងថាទំនប់នេះនឹងប៉ះពាល់លំហូទឹកនិងធនធានជលផលនៅកម្ពុជា និជោប្រតិបត្តិវេទិកានៃអង្គការមន្មែនរដ្ឋាភិបាលស្ដីពីកម្ពុជាលោកទឹកវណ្ណរាមានប្រសាសន៍ថាសម្ព័ន្ធតន្លេមេគង្គដែលមានសមាជិកបណ្ដាញជាតិចំនួន52អង្ការកាលពីថ្ងៃប្រហោះបានដាក់សំណើទៅគណៈកម្មាធិការជាតិតន្លេមេគង្គដើម្បីបង្ហាញពីក្តីបារម្ភរបស់ពួកគេលើកម្រងស្ថាបនិកទំនប់វិរិយអកេសនីថ្មីមួយនេះលោកមានប្រសាសន៍បែបនេះនៅក្នុងសន្និសីទសាព័ត៌មានមួយដែលធ្វើឡើងនៅរាជធានីភ្នំពេញ លោកបន្តថាផលប៉ះពាល់នៃដំណប់2របស់ឡាវមិនទាន់មានការសិក្សាឲ្យច្បាស់នៅឡើយទេហើយមកដល់ពេលនេះប្រទេសឡាវបានสนับสนุนការស្ថាបនាដំណប់វេរីអកេសនីមួយផ្សេងទៀតលោកទឹកវណ្ណរាបានបញ្ជាក់ថាក្រមសង្គមស៊ីវិលនិងបង្ហាញការព្រួយបារម្ភគោលជំហរនិងសំណើសុំបរិស័យនៃការអភិវឌ្ឍដំណប់វេរីអកេសនីប៉ាក់បេងទៅគ្រប់ភៀគីពាក់ពាន់អញ្ចឹងយើងនឹងផ្សាយជូននៅ ការសិក្សាកឡងមកដើម្បីបង្ហាញពីផលប៉ះពាល់របស់វិសោតកឡងមកឲ្យនឹងគោលរមហរបស់យើងទៅដល់ប្រមុខរាជរដ្ឋាភិបាលហើយឯកឧត្តមរដ្ឋមន្ត្រីពាក់ព័ន្ធហើយបន្តមកនឹងធ្វើការជាមួយសភារជាតិយើងដែលជាតំណាងប្រជាជនឲ្យនឹងអន្តរជាតិក្នុងតំបន់តលីមេគង្គទំនប់វិរិយអកេសនីបាកបេងដែលផ្ដល់ថាមពលទៅដល់912មេហ្កាវ៉ាត់នេះមានតម្លៃប្រមាណ1880លានដុល្លារអាមេរិកដែលស្ថិតនៅចម្ងាយប្រហែល1540គីឡូម៉ែត្រពីព្រំដែនកម្ពុជាឡាវ คณะមានការស្នើសុំសាងសង់ទំនប់នេះទំនប់ពីផ្សេងទៀតរបស់ឡាវគឺទំនប់សាយាបូរីដែលស្ថិតនៅចម្ងាយប្រមាណ1260គីឡូម៉ែត្រពីព្រំដែនកម្ពុជានិងទំនប់ដងសាហុងដែលស្ថិតនៅចម្ងាយប្រមាណ1500ម៉ែត្រពីព្រំដែនកម្ពុជាដែលនោះ កំពង់បង្កោឲ្យមានបញ្ហាជំរងចម្រាស់នឹងคล้ายជាការប្រួយបរំរបស់ប្រជាជនរស់នៅតាមដងទន្លេមេគង្គនិងសហគមន៍អន្តរជាតិព្រោះសំណបានមានការសាងសង់ទំនប់នេះនឹងคล้ายជាទំនប់ទី3ក្នុងចំណោមគម្រោងសាងសង់ទំនប់ចំនួន11របស់ឡាវនៅលើមេទន្លេមេគង្គសាស្ត្រាចារ្យនៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាលោកអឿកចន្ទាបានសិក្សាលើធនធានទឹកមានប្រសះនៅក្នុងសំណិស្សិតនេះថាគួរតែមានការសិក្សាឲ្យបានស៊ីជម្រៅបន្ថែមទៀត មុននឹងការស្ថាបនាទំនប់នេះលោកស្នាអយរដ្ឋាភិបាលឡាវរងចាំពី5ឆ្នាំទៅ10ឆ្នាំទៀតដើម្បីមើលពីផលប៉ះពាល់នៃទំនប់រេរីអកេសនីដែលកំពុងមានស្រាប់មុននឹងឈានទៅដល់ការស្ថាបនាទំនប់រេរីអកេសនីផ្សេងទៀតលោកអឿងចន្ទាបារម្ភពីលំហូទឹកមិនគ្រប់គ្រាន់នៅระดับប្រាំងកំណត់កកកល្បាប់នៅទន្លេមេគង្គសុខវត្តភាពនៃការធ្វើទំនប់និងផលប៉ះពាល់ដល់ធនធានជលផលផ្សេងៗទៀតអង្គការអន្តរជាតិដែលមានមូលដ្ឋាននៅអាមេរិក International River កាពីការមក្រាបានចេញសេចក្តីប្រកាសមួយដោយបញ្ហាពីការបរំលើទំនົບវេរីអកេសនីមួយនេះនៅក្នុងសេចក្តីប្រកាសព័ត៌មាននោះអង្ការបានបញ្ជាក់ថាទំនົບវេរីអកេសនីប៉បេងនឹងមានផលប៉ះពាល់ច្រើនទៅលើសហគមន៍ក្រៅដំបွန်ក្នុងប្រទេសថៃនិងពេញដំណំទន្លេមេគង្គរួមនឹងការប៉ះពាល់នៃគម្រោងវេរីអកេសនីដែលមានស្រាប់បើយោងតាមអង្គការមួយនេះមនុស្សប្រមាណ6700នាក់នឹងត្រូវផ្លាស់ប្តូរទីលំនៅដោយសារការសាងសង់ទំនប់នេះ បណ្ដាញប្រជានិសាស័តបឹងទន្លេសាបលោកឡុងសូឆែតមកពីខេត្តបូស័តមានប្រសាសន៍ថាទន្លេមេគង្គជាប្រភពទឹកនិងធនធានត្រីដ៏សំខាន់មួយសម្រាប់បឹងទន្លេសាបលោកបញ្ហាញក្តីបារម្ភថាទំនប់នេះអាចប៉ះពាល់ដល់ទឹក នឹងទនធានចលផលនៅកម្ពុជាសម្រាប់ឲ្យខ្ញុំក្នុងនាមឲ្យសហគមន៍ដែលរស់នៅក្នុងដងទន្លេមេគង្គដោយទន្លេហាសផងដែរក្នុងប្រទេសកម្ពុជាគឺมันគ្រប់តរឲ្យមានការអភិវឌ្ឍទំនប់វារីអគ្គិសនីនៅលើដងទន្លេមេនៃទន្លេមេគង្គទេពីព្រោះវាអាចធ្វើឲ្យប៉ះពាល់ដល់ការរស់នៅក៏ដូចជាការជំចំជីវិតនេះគឺសំណុំព័ត៌ទៅដូចជាក្រ័យព្រួយបរំផងដែរលក្ខណៈឲ្យប្រទេសជាសមាជិកនៃទន្លេមេគង្គដាក់សម្ពាធលើប្រទេសឡាវគំឲ្យមានការស្ថាបនាទំនប់នេះ លោកតានឪតអក្យលេខាធិការនៃគណៈកម្មាធិការជាតិទន្លេមេគង្គថ្លែងប្រក VOA ថាក្រុមជំនាញកម្ពុជានិងវៀតណាមលើផលប៉ះពាល់នៃទំនប់នេះរហូតដល់ខែឧសភាឆ្នាំ2017តាមការជួយជំនឹងរបស់ប្រទេសឡាវដែលមានរយៈពេល6ខែទោះជាយ៉ាងណាលោកលើកឡើងថា ទំនប់នេះស្ថិតនៅឆ្នាយពីព្រំដែនកម្ពុជាដោយលោកថាកម្ពុជាមិនរងផលប៉ះពាល់ធំដុំនោះទេលោកស្នើឲ្យសង្គមស៊ីវិលស្ដាប់ការបង្ហាញរបស់ភ ieck ីឡាវពីការសិក្សាកម្រងនេះជាមុនសិននៅក្នុងវេទិកាពិភាក្សាមួយដែលបានធ្វើឡើងនៅទីក្រុងលួងប្របាងនៃប្រទេសឡាវនៅសប្តាហ៍ក្រោយនេះទើបស្ដាប់មើលកម្រងនឹងវាយ៉ាងម៉េចគេសិនថាបានដល់ត្រឹមណាមានបញ្ហាអីបញ្ហាអីតែតាមចុះឆ្លាប់តាមលំដាប់ខ្ញុំទើបស្ដាប់យកព័ត៌មានដល់បងប្អូនទាំងអស់គ្នាណាលោកតៃណាវុតបញ្ជាក់ថាក្រៅពីវេទិកានេះកម្ពុជា នឹងបើកឲ្យមានការពិភាក្សាគ្នាជាមួយភាគីប្រពន្ធក្នុងខែមីនាខាងមុខមុននឹងផ្ដល់ការឆ្លើយតបជាផ្លូវការទៅភាគីឡាវប្រទេសឡាវក្រុងអភិវឌ្ឍទំនប់វេរីអក្សិនីបន្ថែមទៀតដោយសារការកានឡាវនៃតម្រូវការនៃការនាំចិញ្ចែងអក្សិនីទៅប្រទេសជិតខាងនិងដើម្បីអភិវឌ្ឍក្នុងប្រទេសខ្លួនលោកទឹកមនរាបានផ្ដល់ជាយោបល់ឲ្យប្រទេសឡាវពិនិត្យមើលជំរឿនផ្សេងផ្សេងទៀតដើម្បីទទួលបានធម្មពល ការពីការស្ថាបនាទំនប់វារីអគ្គិសនីនៅតាមដងទន្លេមេគង្គរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA ក្រុងភ្នំពេញក្រុងនិងបើកសាវនាកានៅថ្ងៃទី1ខែមិនិនាកាត់ទោសជនជាប់ចោលឈ្មោះអឿតអាងហៅជូបសំឡាប់ក្នុងករណីធ្វើខាតលុកបੰដិតកែមលៃអ្នកវិភាគសង្គមដល់លបីឈ្មោះបើទោះបីជាមានមតិច្រើននៅមិនទល់សង្ស័យថាគតិកម្មនេះមិនអាចជាជន់សំទោសមិនអាចជាជន់ល្មើសតែម្នាក់ទេ រីឯនៅសហរដ្ឋអាមេរិកអេសវិងចៅក្រមនៃតុលាការរដ្ឋាភិបាលសហព័ន្ធបានបង្គាប់ឲ្យក្រុមហ៊ុន Chevron ដែលជាក្រុមហ៊ុនមេរបស់ក្រុមហ៊ុនប្រេងសាំងកាល់តិចបញ្ចេញវីដេអូពីសកម្មភាពបាញ់ប្រហារទៅលើលោកបណ្ឌិតកែមលីនិងវីដេអូថតមុននោះចំនួន10ថ្ងៃទៅតាមការស្នើសុំរបស់លោកសំរេងស៊ីនិងពលរដ្ឋប្រងគ្រោះមួយចំនួន លោកសំរែងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានប្រាប់ដល់លោកមែនកឹមសេងអ្នកយកព័ត៌មាន VOA ក្នុងបទសម្ភាសន៍មួយថាលោកផ្ដាច់ញាចិត្តរោគយុទ្ធធរជួនលោកកែមលីនិងជួនរងគ្រោះមួយចំនួនសូមលោកអ្នកស្ដាប់បទសម្ភាសន៍នេះដូចតទៅបាទសូមជម្រាបសួរលោកសំរែងស៊ីបាទជម្រាបសួរលោកកឹមសេងតើសំណុំរឿងដែលខាងរដ្ឋាភិបាលលោកហ៊ុនសែនបដិងលោកតកតងជាមួយនឹងការ ហើយនិយាយពាក់ព័ន្ធជាមួយនឹងការធ្វើឃាតលោកកែមឡៃនឹងតើដំណើរការដល់ណាហើយបាទដំណើរការគឺខ្ញុំត្រូវតែជំរឹងជួយជន់រងគ្រួសារឬមួយក្រុមគ្រួសារជនរងគ្រោះបជនរងគ្រោះស្នាប់ទៅហើយធ្វើម៉េចលាតត្រដាងការពិតតើតើយើងបង្ហាញហើយទីត្រដាងការពិតតើយើងអាចស្វែងរកយុត្តិធម៌ជូនជនរងគ្រួសារនិងក្រុមគ្រួសារជនរងគ្រោះឥឡូវនេះការពិតត្រូវគេបិទបាំងពីព័ត៌មានដែលធ្វើអំពើអាក្រក់ដែលលួចសម្ដែងគេជាពិសេស គឺបិទបាំងការពុតពលលាតត្រដាងការពុតគឺខ្លួននឹងជាប់ទោសអញ្ចឹងហើយបានខ្ញុំត្រូវជួយលាតត្រដាងការពុតហើយបើទលាការនៅស្រុកខ្មែរតណាកាខ្វាក់ផ្ដែកមិនចង់មើលការពុតមិនចង់ឃើញការពុតចេះតែបិទបាំងការពុតខ្ញុំត្រូវតែបែតើរោកទលាការនៅក្នុងប្រទេសប្រជាធិបតេយ្យដែលទលាការគេឯករាជ្យដែលគេចង់ស្វែងរកការពុតដើម្បីផ្ដាល់យុត្តិធម៌ជូនជនរងគ្រោះហើយដោយសារថាលោកបណ្ឌិតកែមលីនេះត្រូវគេសម្រាប់ ក្នុងចិត្តស្ថានីយ៍ პ ្រេងសាំងកាល់តេកហើយព្រេងស្ថានីយ៍ព្រេងសាំងកាល់តេកហ្នឹងគឺថៅកែម្ចាស់ដើមម្ចាស់ធំនោះគឺក្រុមហ៊ុនអាមេរិកាំងឈ្មោះ Chevrolet ហើយច្បាប់នៅសហរដ្ឋអាមេរិកគឺដំរីឲ្យពលរដ្ឋអាមេរិកាំងឬក្រុមហ៊ុនអាមេរិកាំងដែលណាយើងមានអត្តសញ្ញាណយើងមានភ័ស្តុតាងដើម្បីជួយលាតត្រដាងការពិតយើងត្រូវតែធ្វើជាកាតព្វកិច្ចរបស់យើងដើម្បី ទ្វីដល់ការជំរុញឲ្យមានយុទ្ធសាស្ត្រដូចនេះក្រុមហ៊ុន Chevrolet ហ្នឹងគឺតាមរយៈស្ថានីយ៍ព្រៃសង្កល Tech ដោយទីក្រុងភ្នំពេញហ្នឹងគេមានវីដេអូគេបានថតពីកាមេរ៉ាសវត្ថិភាពឥឡូវទៅណាកាមេរ៉ាសវត្ថិភាពនឹងវីដេអូដែលថតបាននឹងទៅណាប៉ូលីសផ្នែកតរាការផ្នែកហ្នឹងគឺអត់ចង់ដឹងអត់ចង់បង្ហាញឯងមានតែបិទបាំង តែបីយើងជំរុញឲ្យក្រុមហ៊ុនអាមេរិកក្រុមហ៊ុន Chevron ណាដែលមានទីតាំងនៅសហរដ្ឋអាមេរិកណាឲ្យបញ្ជាឲ្យអ្នកដែលគ្រប់គ្រងស្ថានីយ៍ប្រេងសាំងនៅប្រទេសកម្ពុជានឹងផ្ដល់ខ្សែវីដេអូដែលបានថតពីតែគេបាញ់សំឡាប់លោកបណ្ឌិតកំឡៃឲ្យតាមប្រព័ន្ធទំនើបឥឡូវនេះយើងអាចជឿថា ហើយដែលគេបង្ហោះហ្នឹងមិនមែនគ្រាន់តែជាខ្សែអត់ដូចយើងកាន់ផ្ទាល់ដៃប៉ះហ្នឹងទេវាមានបញ្ជូនឡើងទៅដល់ទៅដល់អាកាសយើងទៅបាត់បាត់ទៅហើយទៅចូលក្នុងកន្លែងដែលគេស្តុកគេទីផ្តុផ្តុគេប្រមូលបានឯកសារហ្នឹងហើយដូច្នេះបើយើងមានឆន្ទៈចង់ទៅយកមកវិញគឺយកបានគ្រប់ពេលវេលាយកមកលះត្រាងនៅប្រទេសកម្ពុជា គឺសំណុំរឿងនៅសហរដ្ឋអាមេរិកគឺលោកដាក់សុំស្នើសុំដោយខ្លួនឯងផ្ទាល់ឬក៏ខាងណាគេជាអ្នកសុំជំនួសបាទខ្ញុំចូលរួមក្នុងចំណោមអ្នកដែលចង់ឲ្យផ្ដាល់យុតិធធាជូនលោកបណ្ឌិតកែមលីក្នុងក្រមគ្រួសាររបស់គាត់អ្នកណាដែលមានលទ្ធភាពមានមតិប ாய் មានឱកាសយើងរកកាមីទេវីនៅសហរដ្ឋអាមេរិកតើយើងដាក់ទិញមិនដឹង និយាយថាសម្ដាក៏បានដែរសម្ដាដែលតម្រូវឲ្យក្រុមហ៊ុនអមេរិកឈូវរ៉ូនោះផ្ដាល់ផោះតាំងទាំងប៉ុន្មានដែលអាចជួយរៀបចំការពិតនឹងផ្ដោតយុទ្ធសាស្ត្រជួនរုပ်បន្តិតកែមលេខតែតួនឹងរឿងនោះគឺយ៉ាងហោចណាស់មានមនុស្ស3នាក់រួមទាំងរូបលោកផងដែលត្រូវបានតលាការឬក៏មានការពិភាក្សាជាអ្នកប៉ឹងក្នុងនោះមានលោកស្រីថាឡានីជាដើមហើយនឹងមានលោកកឹមសោកទៀត ដោយឡែកក្នុងករណីស្តីងគ្នានេះដែរគឺការសម្លាប់លោកជាវិជាឃើញមានការលើកឡើងជាច្រើនរហូតដល់មានការធ្វើឯកសារពាក់ព័ន្ធក៏ប៉ុន្តែមិនមានការប្តឹងទៅលើបុគ្គលណាទេហេតុអីបានជារដ្ឋាភិបាលលោកប្រតិកម្មខ្លាំងនៅលើលើកនេះបាទប្រសើរយើងមានឱកាសដូចខ្ញុំនិយាយបាញ់មែងស្ថានីយ៍ប្រីងសាំងកាល់តិកសម្ហ៊ុនអាមេរិកកាំងសូវរ៉ុនមានត代ការនៅសហរដ្ឋអាមេរិកយើងមានមេធាវីជួយយើងនៅសហរដ្ឋអាមេរិក យើងអាចធ្វើការបានប៉ុន្តែករណីលោកជីវវិជាយើងមិនមានកត្តាដែលអំណោយផលបែបហ្នឹងទេតែយើងអត់បោះបង់ចោលទេរឿងហ្នឹងពីព្រោះលោកជីវវិជាគាត់គ្របធើជាមេសហគមន៍មួយដ៏ធំហើយចលនាសហគមន៍ពិភពលោកនៅតែជំរុញឲ្យគេផ្ដាល់យុទ្ធធារជូនលោកជីវវិជាបាទប៉ុន្តែរដ្ឋាភិបាលដូចជា បញ្ញាញលក្ខណៈរោសៅបចំពោះករណីនេះគឺរឿងករណីលោកជាវិជាហ្នឹងបានជារដ្ឋាភិបាលរោសៅនៅចំណុចដើមនៅពេលនេះបាទមួយករណីនេះវាប្រហハប្រហែលទៅគ្នាហ្នឹងការសំឡាប់លោកជាវិជាការសំឡាប់លោកឈុតវិធីការសំឡាប់លោកបណ្ឌិតកែមលីវាមានលក្ខណៈប្រហハប្រហែលដូចគ្នាគឺមានលក្ខណៈជាអំពើភេរវកម្មរៀបចំដោយរដ្ឋអំណាចតើតរដ្ឋអំណាចចូលរួម បានអាចបានអាចប្រព្រឹត្តអង្ភិលភេរវកម្មបែបនឹងបានអញ្ចឹងហើយវាធនធានណាអង្ភិលភេរវកម្មសាប់ដងគឺរដ្ឋអំណាចត្រូវតែបង្ក្រាបអង្ភិលភេរវកម្មនេះបើរដ្ឋអំណាចចូលរួមប្រព្រឹត្តអង្ភិលភេរវកម្មអានឹងវាធនធានធัวមែនទេអញ្ចឹងហើយបានសិភាពការនៅប្រទេសយើងអាប់អោនដំដាបប្រជារាជខ្មែរជឺចាប់ដោយសារតែរដ្ឋអំណាច គឺចូលរួមប្រព្រឹត្តអំពើភេរវកម្មមកលើបាតិរៈខ្លួនឯងបាទសនួរចុងក្រោយមួយបើសិនជាក្នុងករណីដែលឃើញវីដេអូនោះទៅស្ដាប់តែឃើញបកគលដែលគេចាប់ហើយដាក់នៅត្រៀមកាតុសនៅតាឡការនោះមែនតើវាអាចនឹងបញ្ចប់ការចងដឹងរបស់ខាងលោកត្រឹមប៉ុណ្ណឹងឬក៏យ៉ាងម៉េចទៀតបាទកំអា ಜ សានិដ្ឋានអវ័យឆាប់តិចយើងចាំមើលការបិទសិនបាទបាទសូមអរគុណលោកសំរាំងស៊ី អតីតប្រធានគណៈបកសម្គ្រូជាតិដែលឆ្លៀតឱកាសនេះផ្ដល់បទសម្ភាសន៍ដល់ VOA បាទសូមជំរាបលាលោកបាទអរគុណជំរាបលាលោកគឹមសេង លោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសរវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិស្ដីពីកិច្ចខំប្រឹងប្រែងក្នុងការស្វែងរកវីដេអូអំពីការធ្វើឃាតលោកកែមឡីនឹងអ្នកពាក់ព័ន្ធសូមលោកអ្នករងចាំស្ដាប់សេចក្តីរីការទាំងស្រុងរបស់លោកម៉ែនកឹមសេងពីការសម្ដេចរបស់ទូតឡាការសហរដ្ឋអាមេរិកបញ្ជាឲ្យក្រុមហ៊ុន Chevron ប្រគល់វីដេអូនោះតាមការស្នើសុំនៅក្នុងការផ្សាយរបស់ VOA បន្ទាប់ពីព័ត៌មានអន្តរជាតិ លំដាប់តតទៅនេះនាងហុងចិនដានឹងជួនព័ត៌មានទាំងស្រុងសូមអញ្ជើញចិនដាបាទចាសសូមអរគុណលោកវឌ្ឍនាលោក Mike Phelps អនុប្រធានាធុពបដៃអាមេរិកនឹងធ្វើដំណើរទស្សនកិច្ចទៅកាន់ទីក្រុងមួយនិចនិងទីក្រុងព្រុចសែលក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះដែលនេះជាទស្សនកិច្ចក្រៅប្រទេសដំឡើងបង្អោះរបស់លោកចាប់តាំងពីស្បត់ជុលកាន់ដំណើរកាលពីខែមុនមកទីប្រឹក្សាគោលនយោបាយកាបរទេសចន់ខ្ពួររបស់សេតាវិមានម្នាក់និយាយថា ទស្សនៈកិច្ចនេះគឺជាឱកាសមួយសម្រាប់លោកអនុប្រធានាធិបតីដើម្បីធានាឡើងវិញដល់សੰព័ន្ធមិត្តនឹងដៃគូរបស់អាមេរិកក៏ដូចជាបញ្ហាអធិភាពរបស់អាមេរិកសម្រាប់ទំនាក់ទំនងជាមួយនឹងប្រទេសនៅតាមมหาสមុទ្រអាត្លង់ទិកតាំងនាមឲ្យលោកប្រធានាធិបតីដូណាល់ត្រាំផងដែរ មីដឹកនាំអឺរ៉ុបមានការប្រួយបារម្ភអំពីដំណែងជាប្រធានាធិបតីរបស់លោក트럼បបន្ទាប់ពីលោកប្រធានាធិបតីអាមេរិកបង្ហាញការកកស្ទះសាសាម្ដងហើយម្ដងទៀតដល់ប្រធានាធិបតីរុស្ស៊ីលោកវ្លាដីមៀពូទីននិងអត្ថាធិប្បាយរបស់លោក트럼បទៅលើអង្គការអូតង់កាលពីខែមុនថាហួសសម័យលោកផេនសនឹងថ្លែងសនត្រកថានៅក្នុងសនนิសិតស្ដីពីសន្តិសុខនៅក្នុងទីក្រុងម៊ូនិចនៅថ្ងៃសៅរ៍ខាងមុខនេះនៅក្នុងទីក្រុងម៊ូនិច លោកផែនសនឹងជួបជាមួយនឹងលោកស្រីអធិការបដីអាលម៉ង់អង្កាឡាមកុលនិងមេដឹកនាំអឺរ៉ុបខាងកើតមួយចំនួនទៀតលោកក៏នឹងជួបជាមួយនឹងប្រធានាធិបតីអាហ្វហ្គានីស្ថានលោកអាសរ៉ាហ្វហ្គានីនិងនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោកហេដឺអាលអាបាឌីផងដែរ នៅរដ្ឋធានីប្រ៊ុចសែលលោក Phelps នឹងជួបជាមួយនឹងមេដឹកនាំក្រុមប្រឹក្សាអឺរ៉ុបនឹងអង្គការអូតង់រួមទាំងប្រធានក្រុមប្រឹក្សាអឺរ៉ុបលោក Donald Thask និងអគ្គលេខាធិការអង្គការអូតង់លោក Jens Stoltenberg ផងដែរ។លោកប្រធានាធិបតី Donald Trump ក្រុមហ៊ុននឹងធ្វើដំណើរទៅកាន់โรงចាក់ផលិតយន្តហោះ Boeing នៅក្នុងរដ្ឋ South Carolina នៅថ្ងៃសុក្រនេះប៉ុន្មានថ្ងៃបន្តពីបុគ្គលិកនៅទីនោះបានបដិសេធមិនព្រមចូលរួមនៅក្នុងសហជីពសមាគមអន្តរជាតិអ្នកប្រើប្រាស់ម៉ាស៊ីននិងបុគ្គលិកយានអវកាសលោក Trump ក្រុមហ៊ុននឹងទៅមើលយន្តហោះប្រភេទថ្មីដែលទលាយជាងមុនគឺយន្តហោះ Boeing 787 10 Dreamliner ក្រុមហ៊ុន Boeing បានប្រកាសកាលពីថ្ងៃប្រហោះថាក្រុមហ៊ុនអាកាសចរសង្ហាបូរីមានបំណងនឹងទិញយន្តហោះធំធំចំនួន10គ្រឿងដែលអាចផ្ទុកមនុស្សជាង300នាក់បានបុគ្គលិក3000នាក់ដែលផលិតយន្តហោះ Dreamliners អាចជួលជាសមាជិករបស់សហជីពនេះបានប៉ុន្តែ3ភាគ4នៃពួកគេទាំងនោះបានបោះឆ្នោតប្រឆាំងនឹងវិធានការនេះបន្ទាប់ពីមានយុទ្ធនាការរយៈពេលវែងដែលធ្វើឲ្យអ្នកនាយកចំសហជីពនេះប្រឆាំងនឹងក្រុមហ៊ុន អ្នកធ្វើបាតកម្មរាប់រយនាក់បានកាន់ដៃគ្នាដាល់នឹងហាយជីកបួននៅក្នុងអាកាសធាតុត្រជាក់កាលពីថ្ងៃព្រហស្បតិ៍នៅក្នុងសហរដ្ឋអាមេរិកដើម្បីប្រ ረ បថ្ងៃគ្មានជន់អន្តោប្រវេដែលជាជលនាមួយដើរអោយចំនួនមួយចំនួនបិទទ្វាសាមគ្គីជាមួយនឹងបុគ្គលិកជាជន់អន្តោប្រវេ ប្រតិកម្មនេះបានកើតឡើងបន្ទាប់ពីបົດបញ្ជាប្រធានាធិបតីនឹងប្រតិបត្តិការទៅលើអន្តោប្រវេសន៍មួយចំនួននៅទូតទាំងប្រទេសក្រោមរដ្ឋបាលថ្មីរបស់លោក트럼ដែលធ្វើឲ្យជនអន្តោប្រវេសន៍រួមទាំងអ្នកដែលមានឯកសារត្រឹមត្រូវនិងអ្នកគ្មានឯកសារមានការប្រួរបារម្ភអំពីអនាគតរបស់ពួកគេនៅក្នុងសហរដ្ឋអាមេរិក សហរដ្ឋអាមេរិកបានបោះជំហានដំបូងរបស់ខ្លួនក្នុងការកំត្រោសដល់ការនិយាយតឹងរ៉ឹងអំពីប្រទេសអ៊ីរ៉ង់ដោយដាក់ទណ្ឌកម្មថ្មីទៅលើបុគ្គលចំនួន13នាក់និងស្ថាប័នចំនួន12ដែលមានជាប់ពាក់ព័ន្ធជាមួយនឹងកម្មវិធីក្របមេស៊ីលបាញ់ឆ្លងក្វិបរបស់រដ្ឋាភិបាលក្រុងតេហេរ៉ង់ គោលដៅគឺរួមបញ្ចូលទាំងបណ្ដាញគមត្រូលអ៊ីរ៉ង់នៅក្នុងប្រទេសចិននិងប្រទេសអារ៉ាប់រួមដែលបានធ្វើការដើម្បីជួយដល់រដ្ឋាភិបាលក្រុងតេហេរ៉ង់ទទួលបានបច្ចេកវិទ្យានិងសម្ភារៈចាំបាច់ដើម្បីអភិវឌ្ឍកម្មវិធីគ្រាប់មីស៊ីលបាញ់ឆ្លងទ្វីបរបស់ខ្លួនក្រសួងរដ្ឋនាគារជាតិអាមេរិកបានឲ្យដឹងថា បន្តកម្មនេះក៏ចេះឥទ្ធិពលទៅលើបុគ្គលនិងបណ្ដាញដែលធ្វើការជាមួយនឹងកងកម្លាំងបដិវត្តអ៊ីស្លាមរបស់អ៊ីរ៉ង់ក្នុងក្រមភេរវកម្មអេសបូឡាដែលអ៊ីរ៉ង់គ្រប់គ្រងផងដែរវិធានការនៅថ្ងៃសុក្រនេះត្រូវបានធ្វើឡើងជាលទ្ធផលនៃអ្វីដែលមន្ត្រីអាមេរិកបរនេថាជាដំណើរការមួយដែលកំពុងតែប្រព្រឹត្តទៅដែលបានរួមបញ្ចូលក្នុងការពិគ្រោះវិភាក្សាជាមួយនឹងទីភ្នាក់ងារអាមេរិកសំខាន់ៗក្នុងក្រមសន្តិសុខរបស់អាមេរិកផងដែរ ទីភ្នាក់ងារស៊ើបការសម្ងាត់សំខាន់ៗរបស់អាមេរិកទទូចថាពួកគេនឹងបន្តផ្តល់ដល់លោកប្រធានាធិបតីដូណាល់ត្រាំនៅព័ត៌មានសំខាន់សម្ងាត់ដ៏ល្បីបំផុតប៉ុន្តែមានការកើនឡើងការប្រួយបារម្ភក្នុងចំណោមអតីតមន្ត្រីនិងអ្នកវិភាគថាតំណែងតំណងរាជវង្សទីភ្នាក់ងារស៊ើបការសម្ងាត់និងសេតវិមានកំពុងតែរកម្មរកុសដែលមិនធ្លាប់មានពីមុនមកការប្រួយបារម្ភអំពីការបះពាល់ដល់តំណែងនេះ បានរីកកាមទៅធំកាលពីថ្ងៃប្រហោះបន្តពីសន្និសិទសាព័រមីនរយៈពេលជាង1ម៉ោង1ក្នុងអំឡុងពេលដែលលោកត្រាំសន្យាម្ដងហើយម្ដងទៀតថានឹងស្វែងរកមន្ត្រីឬអ្នកវិភេណាដែលធ្វើឲ្យបែកធ្លាយព័ត៌មានអំពីរដ្ឋបាលរបស់លោកប្រទេសអ៊ីរ៉ង់ត្រូវបានគេគិតថាជាប្រទេសដែលមានអាងស្តុកអូស្មាន់ធំជាងគេបងអស់ក្នុងពិភពលោកប៉ុន្តែប្រទេសនេះបាយជាមិនអាចបំពេញដំណើរការក្នុងស្រុកទៅវិញចាប់តាំងពីអង្គការ សាប្រជាជាតិដកកិច្ចប្រំព្រៀងត្រឡប់មកវិញដោយសារតែគណៈវិធានុយក្លេអរបស់រដ្ឋាភិបាលក្រុងតេហេរ៉ង់ប្រទេសអ៊ីរ៉ង់លម្បាក់នឹងតវ៉ាទាមទារវិនិយោគបរទេសមកអភិវឌ្ឍវិស័យប្រេងនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដល់ចំណាស់របស់ខ្លួនខាងណាសម្ដៅរបស់ MTV តំណាងឲ្យលោកសំរេងស៊ីនិងពលរដ្ឋរងគ្រោះខ្មែរបង្កប់ឲ្យក្រុមហ៊ុនជីវរុនដែលជាក្រុមហ៊ុនធំរបស់ក្រុមហ៊ុនប្រេងកាល់តិចប្រកុលវីដេអូថតចែងពីកាមេរ៉ានិងឯកសារពាក់ព័ន្ធដែលអាចស្វែងរកហេតុការណ៍នឹងជន អមគំនិតក្នុងអង្គើគិតកម្មលោកកែមលីលោកម៉ែនកំសែងនៃ VOA រាយការណ៍រឿងនេះពីរដ្ឋធានី Washington ដូចតទៅការធ្វើឃាតលោកបណ្ឌិតកែមលីអ្នកវិភាសង្គមដ៏ល្បីឈ្មោះបានកាត់មានឡើងទាំងព្រឹកនៅកណ្ដាលទីក្រុងព្រំពេញប៉ុន្តែអាចកម្បាំងនឹងការធ្វើឃាតនេះនឹងអ្នកចូលរួមពាក់ព័ន្ធអាចនឹងត្រូវលាតត្រដាងនៅតុលាការសហរដ្ឋអាមេរិកការនេះ ដោយសារតែការធ្វើឃាតនោះកើតមានឡើងនៅក្នុងស្ថានីយ៍ប្រេងឥន្ធនៈកាល់តិចដែលស្ថិតក្រោមការគ្រប់គ្រងរបស់ក្រុមហ៊ុនអាមេរិកាំងឈ្មោះ Chevron លោកកែមលីទទួលបានការគោរពស្រឡាញ់ពីពលរដ្ឋខ្មែរទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសដោយសារតែលោកហ៊ាននិយាយរិះគន់ពីបញ្ហាអសកម្មនានាក្នុងសង្គមលោកបានរិះគន់បញ្ហាជាច្រើនក្នុងនោះមានការកាត់ព្រេឈើដោយខុសច្បាប់អំពើពុករលួយបរិណកម្មទឹកដី នៅព្រំដែនរវាងកម្ពុជានិងវៀតណាមជាដ ாம் នៅពេលចុងក្រោយមួយនឹងត្រូវបានសម្រាប់គឺលោកបានបោកស្រាយរបាយការៈរបស់អង្គការ Global Witness ដែលរកឃើញទ្រពធនទៅចរានរបស់ក្រមគ្រូសារលោកនាយ وق រដ្ឋមន្ត្រីហ៊ុនសែនលោកកែមលីត្រូវជាតករបាញ់សម្រាប់ក្នុងហាងកាហ្វេ Star Mart ក្នុងស្ថានីយ៍ចាក់ព្រេងកាល់តិចកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016ក្នុងពេលដែលលោកកំពុងអង្គុយផឹកកាហ្វេនៅទីនោះ អាញាធរបានចាត់ជនសង្ស័យម្នាក់ឈ្មោះអឿតអាងហើយជួបសម្លាប់ហើយជននេះអះអាងថាការសម្លាប់នោះគឺដោយសារតើលោកកែមលីជំភាក់លុយខ្លួនចំនួន3000ដុល្លារប៉ុន្តែការនេះមិនបានធ្វើឲ្យពលរដ្ឋនិងអ្នកនយោបាយខ្លះជឿនោះទេក្នុងនោះមានលោកសំរាំងស៊ីផងដែរលោកសំរាំងស៊ីដែលពេលនោះជាប្រធានគណៈបក្សសង្គ្រោះជាតិបានចាត់ទុកថាវាជាអំពើភេរវកម្មរៀបចំដោយក្រុមអំណាច ក world. right so ាលព so ីខែសីហាឆ្នាំ2016លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រដងលោកសំរង្ស៊ីពីបទបរិហារកេរ្តិ៍ដោយសារតែអត្ថាធិប្បាយដែលលោកសំរង្ស៊ីបានផ្សាយតាមបណ្ដាញសង្គមពីការជាប់ពាក់ព័ន្ធរបស់រដ្ឋាភិបាលក្នុងគតិកម្មលើលោកបណ្ឌិតកែមលីការនេះនាំឲ្យលោកសំរង្ស៊ីមានហេតុផលគ្រប់គ្រាន់ក្នុងការប្តឹងមកតុលាការសហរដ្ឋអាមេរិកដើម្បីសុំឲ្យតុលាការដាក់បង្គាប់ទៅក្រុមហ៊ុន Chevron បញ្ចេញឯកសារពាក់ព័ន្ធនឹងការធ្វើឃាតលោកកែមលី នឹងចេតនាឬសកម្មភាពរបស់រដ្ឋាភិបាលក្នុងការបង្ខំឲ្យក្រុមហ៊ុនបរទេសធ្វើតាមបញ្ជារបស់ខ្លួនកាស្នាសំនេះផ្ឯកលឺច្បាប់មួយដែលមានឈ្មោះថាផ្នែក1782ស្ដីពីការស្វែងរកឯកសារច្បាប់នេះចែងថាប្រសិនបើក្រុមហ៊ុនអាមេរិកណាមួយមានជាប់ពាក់ព័ន្ធនឹងរឿងក្តីក្តាមនៅខាងក្រៅសហរដ្ឋអាមេរិក គឺអ្នកប្រព័ន្ធក្នុងបណ្ដឹងអាចដាក់ពាក្យមកតុលាការអាមេរិកាំងដើម្បីសុំឲ្យក្រុមហ៊ុនផ្ដាល់ផោតតាងសម្រាប់យកទៅប្រើប្រាស់ក្នុងរឿនក្តីនោះនៅតុលាការប្រទេសក្រៅសហរដ្ឋអាមេរិក។ក្នុងករណីនេះគឺក្រុមហ៊ុនកាល់តិចក្នុងប្រទេសកម្ពុជាជាផ្នែកមួយនៃក្រុមហ៊ុន Chevron របស់សហរដ្ឋអាមេរិកហើយការបាញ់សម្ລັບលោកកែមលីកើតមានឡើងក្នុងស្ថានីយ៍ប្រេងមួយកន្លែងរបស់ក្រុមហ៊ុនកាល់តិច។ បណ្ដឹងស្នើសុំនេះធ្វើឡើងនៅតុលាការដំបងរបស់រដ្ឋាភិបាលสหព័ន្ធប្រចាំនៅតំបន់ភ ieck គង្ជើងនៃរដ្ឋកាលីហ្វ័រញ៉ាហើយដាក់ស្នើសុំដោយក្រុមហ៊ុនមេតិវីសិទ្ធិមនុស្ស Brown, Haggy and Borden នៅក្នុងទីក្រុង San Francisco ដែលតំណាងឲ្យលោកសំរាំងស៊ីនឹងពលរដ្ឋខ្មែរមួយចំនួនដែលទ្លោកបានដាក់ពាក្យបណ្ដឹងទៅតុលាការប្រ მო ទ័នអន្តរជាតិប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាក្នុងពេលកន្លងមកនេះលោកសំរាំងស៊ីបានបញ្ជាក់ថា នេះការពិតត្រូវគេបិទបាំងពីខ្លួនអ្នកដែលធ្វើអំពើអាក្រក់ដែលលួចសម្រាប់គេជាពិសេសគឺបិទបាំងការពិតបើលាតត្រដាងការពិតគឺខ្លួននឹងជាប់ទោសអញ្ចឹងហើយបានខ្ញុំត្រូវជួយលាតត្រដាងការពិតឲ្យបើតឡាការនៅស្រុកខ្មែរតនការខ្វាក់ភ្នែកមិនចង់មើលការពិតមិនចង់ឃើញការពិតចេះតែបិទបាំងការពិតខ្ញុំត្រូវតែបែ តើរោគតឡាការនៅក្នុងប្រទេសប្រជាធិបតេយ្យដែលតឡាការគីឯករាជដែលគិចង់ស្វែងរកការពិតដើម្បីផ្តល់យុត្តិធម៌ជូនជនរងគ្រោះឯកសារដែលទទួលបានទាំងនេះក៏នឹងត្រូវគេប្រើលើពីការស្វែងរកយុត្តិធម៌សម្រាប់លោកកែមលីគឺគេនឹងយកប្រើប្រាស់ផងដែរចំពោះសំណុំរឿងដែលពលរដ្ឋរងគ្រោះនៅក្នុងប្រទេសកម្ពុជាបានដាក់ប្តឹងទៅតឡាការប្រំពាត់អន្តរជាតិកាលពីខែតុលាឆ្នាំ2014 ជំនោររងគ្រោះទាំងនោះបានចោតប្រកាសថាមានការប្រព្រឹត្តអุกក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិមកលើប្រពលរដ្ឋកម្ពុជាដោយបង្រ្កាបពីការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរប្រព្រឹត្តដោយមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាមន្ត្រីជាន់ខ្ពស់កម្លាំងប្រដាប់អាវុធនិងឈ្មួញធំធំដែលមានជាប់ខ្សែអ្នកធំចៅក្រមដូណារីយ៉ូ បានសម្រេចកាលពីថ្ងៃទី9ខែកុម្ភៈផ្ដល់តាមការស្នើសុំរបស់ក្រុមហ៊ុន Brown & Hagan ក្នុងការសូមឲ្យក្រុមហ៊ុន Chevron ប្រគល់ឯកសារតាមការស្នើសុំលោកសីចៅក្រម Donario បានបន្ថែមថាការស្នើសុំផ្អត់តាំងនេះមិនមែនជាបន្ទុកអ្វីហ៊ូពីផ្លូវច្បាប់ទេហើយហាក់ដូចជាសំស្ប់ត្រឹមត្រូវក្រុមហ៊ុនព្រៃនេះមានពេលរហូតដល់ថ្ងៃទី23ខែកុម្ភៈក្នុងការបដិជំទាស់នឹងការស្រេចនេះ អ្នកនាំពាក្យរបស់ក្រុមហ៊ុន Chevron គឺលោក Garrett Johnston បានបញ្ជាក់ប្រាប់ VOA ថាគ្មានប្រយោគអ្វីដែលត្រូវបដិសេធរូបភាពវីដេអូនោះទេដ ೈಸ ាតែម៉ាស៊ីនថតក្នុងរូបវីដេអូនៅខាងក្នុងនោះត្រូវបានប៉ូលីសយកចេញអស់តាំងពីពេលកាត់ហេតុភ្លាមៗម្ល៉េះប៉ុន្តែអ្នកស្រី Eva Suarez មានទៅវិញមួយរូបនៅក្នុងក្រុមហ៊ុនច្បាប់ Brown Hague and Borden ម ಂಜ ូលស្រាប់តែអ្នកស្រីបានបញ្ជាក់តាមសារ electronic ប្រាប់ VOA ថា យើងបានដឹងច្បាស់ថាតើរូបភាពវីដេអូនៅហាងកៅតិចត្រូវបានគេរក្សាទុកដោយរបៀបណាទេក្នុងពេលកំពុងឡងមកប៉ុន្តែអ្វីដែលយើងដឹងគឺថាមានកាមេរ៉ាឌីជីថលជាច្រើនដែលថតសកម្មភាពទាំងនៅខាងក្នុងនិងខាងក្រៅស្ថានីយ៍ប្រេងហើយយើងស្វែងរករូបភាពវីដេអូដែលថតដោយកាមេរ៉ាទាំងនោះហើយបានថតក្នុងរយៈពេលប្រហែលសប្តាហ៍មុនពេលធ្វើឃាតដោយដែលយើងបានបញ្ជាក់នៅក្នុងពាក្យស្នើសុំយើងក៏ស្នើសុំឯកសារជាច្រើនប្រភេទ ដោយជាការទំនាក់ទំនងរវាងបុគ្គលិកកាល់តិចនិងមន្ត្រីរដ្ឋាភិបាលឬជាមួយបុគ្គលិករបស់ក្រុមហ៊ុន Chevron ពាក់ព័ន្ធនឹងការបាញ់សម្លាប់នេះក៏ដូចជាព័ត៌មានពីបុគ្គលិកឬអ្នកគ្រប់គ្រងរបស់កាល់តិចឬ Chevron ដែលប្រហែលជាបានពីនិត្យមើលរូបភាពវីដេអូនោះមុនពេលប្រកាសអោយប៉ូលីស វិហាដូចជាមិនអាចទេដែលថាឯកសារវីដេអូសន្ធិសកនៅស្ថានីយ៍នេះមិនត្រូវបានគេរក្សាទុកមួយច្បាប់ទៀតហើយត្រូវគេយកចេញទាំងស្រុងពីកន្លែងកើតហេតុរួមទាំងសម្ភារៈថតរូបភាពវីដេអូអ្នកស្រីអេវាស៊ូអលាបានមិនចាប់ថាខាងភាគីលោកស្រីបានមិនជូនដល់ការស្នើសុំនោះ ᄁ ាលពីថ្ងៃអង្គារសប្តាហ៍នេះក្រុមហ៊ុនប្រេងមានរយៈពេល30ថ្ងៃចាប់ពីថ្ងៃទទួលបានដល់ការស្នើសុំថាត្រូវសហការឬបដិសេធ នៅក្នុងពីបណ្ដឹងដែល VOA ទទួលបានបញ្ជាក់ថាឯកសារផ្កតាងដែលស្នើសុំមានចំនួន6ប្រភេទក្នុងនោះមានដូចជាវីដេអូតាំងពីថ្ងៃទី1ខែកក្កដាដល់ថ្ងៃទី14ខែកក្កដាឯកសារដែលបង្ហាញពីអត្តសញ្ញាណអ្នកគ្រប់គ្រងឬបុគ្គលិកស្ថានីយ៍ប្រេងសាំងកាល់តិចចន្លោះពីថ្ងៃទី1ដល់14ខែកក្កដា។ ឯកសារបញ្ជាក់អតៈសញ្ញានអ្នកគ្រប់គ្រងឬបុគ្គលិកស្ថានីយ៍ប្រេងសាំងកាល់តិចដែលត្រូវគេបញ្ជប់ឬលៀលែងចន្លោះពីថ្ងៃដែលលោកកែមលីត្រូវគេធ្វើឃាតនៅថ្ងៃទី10ខែកក្កដាដល់31ខែកក្កដាអ្នកច្បាប់យល់ថាបើមានការប្រព័ន្ធកម្រិតខ្ពស់ដោយការលើកឡើងរបស់លោកសំរងស៊ីគឺគូកនរបស់ជនល្មើសអាចបានលំខ្លួនធ្វើជាបុគ្គលក្រមហ៊ុនឲ្យលៀលែងនៅក្រៅពីបានបញ្ចប់សកម្មភាព ហើយលទ្ធភាពមួយទៀតគឺប៉ពួកជនល្មើសនិងជនល្មើសប្រកាសជាមកមើលទីតាំងធ្វើខៀននេះមុនធ្វើសកម្មភាពដោយសារតែវាជាកន្លែងដែលលោកកែមលីតែងតែចូលមកទទួលទានកាហ្វេនិងជួបជុំសកម្មជនមួយចំនួននៅក្នុងពាក្យបណ្ដឹងនោះគឺក្រុមហ៊ុនមេធាវីក៏ចង់បានរង់ចាំរាល់ការធាក់តងពីខាងរដ្ឋាភិបាលកម្ពុជាមកក្រុមហ៊ុនកាល់តិចដើម្បីបានយកវីដេអូនោះក្នុងដំណើរការស៊ើបអង្កេតរបស់ពួកគេ នេះអាចមានចំណុចខ្លះបង្ហាញថារដ្ឋាភិបាលមានការប្រើអំណាចមកលើក្រុមហ៊ុនដើម្បីបង្ខំឲ្យមានកិច្ចសហការលោកសំរាំងស៊ីក៏យល់ថាវីដេអូស្ដីពីការសម្លាប់នេះនៅតែមាននៅឡើយតាមប្រព័ន្ធទំនើបអីឡើយនេះយើងអាចជឿថាអ្វីដែលគេបង្ហោះហ្នឹងមិនមែនគ្រាន់តែជាខ្សែអັດដើម្បីយើងកាន់ផ្ទាល់ដៃបែបហ្នឹងឯងវាមានបញ្ជូនឡើងទៅដល់ដល់អាកាសទៅបាត់បាត់ទៅហើយ ទៅចូលក <ton> ្នុងកន្លែងដ <tots onlight -iors men> ែល <tots> ទីស្តុក <tots> គឺទីຕົកຕົកគេប្រមូល <tots> បានឯកសារនឹង <tots> ហើយដូច្នេះបើយើងមានឆន្ទៈចង់ទៅយកមកវិញគឺយកបានគ្រប់ពេលវេលាយកមកលាតត្រដាងនៅប្រទេសកម្ពុជាលោកសំហ្វ្រង់ស៊ីដែលនៅពេលនេះបានលៀលែងចេញពីប្រធានគណៈបកអង់គ្លេសជាតិនៅតែរសារការចាត់ប្រក័នពីការជាប់ពាក់ព័ន្ធរបស់រដ្ឋាភិបាលការសំឡាប់លោកជាវិទ្យាការសំឡាប់លោកឈុតវិធីការសំឡាប់ លោកបាត់កំលីវាមានលក្ខណៈប្រហハប្រហែលគ្នាគឺមានលក្ខណៈជាអំពើភេរវកម្មរៀបចំដោយរដ្ឋអំណាចទោះតរដ្ឋអំណាចចូលរួមបានអាចបានអាចប្រព្រឹត្តអំពើភេរវកម្មបែបនឹងបានអញ្ចឹងហើយវាធនធនណាអំពើភេរវកម្មសពដងគឺរដ្ឋអំណាចត្រូវតែបង្ក្រាបអំពើភេរវកម្មនេះបើរដ្ឋអំណាចចូលរួមប្រព្រឹត្តអំពើភេរវកម្ម អ <mile> ានឹងវិធូនធ្ងរមែនទែនអញ្ចឹងហើយបានសភាពការនៅប្រទេសយើងអាប់អោនដុនដាបបទជារាជខ្មែរជិះចាប់ដោយសារតែរដ្ឋអំណាចគឺចូលរួមប្រព្រឹត្តអំពើភេរវកម្មមកលើបាជារាជខ្លួនឯងសាលាដំបងរិទ្ធិនីភ្នំពេញក្រុងបានបើកសាវនាកាកាតូជូនចាប់ចោតឈ្មោះអឿតអាងហើយជួបសម្លាប់នៅថ្ងៃទី1ខែមីនានេះពេលកាលមុននេះប៉ុន្តែប្អូនប្រុសរបស់លោកកែមលីគឺលោកកែមរដ្ឋសិទ្ធិបានបញ្ជាក់ថាលោកនឹងមិនចូលរួមស្ដាប់សាវនាកានោះទេ យំថាខ្ញុំមិនចូលរួមទេតែសិនជាគិតកកនៅតែជួបសម្រាប់តែលគឺបើយើងដឹងហើយយើងមិនាច់ទៅចូលរួមនឹងការកាត់ទោសវាវាគ្មានអីខុសពីនេះទេវិធីខ្លះបងគេទៅជាប់គុកប្រហែលឆ្នាំ1ឆ្នាំអីចឹងណាវាមានតែហ្នឹងដែរយើងទៅជួបអីបើសិនជាមានតក្ក័យច្រើនផ្សេងឬមួយក៏ផោះតាំងឬមួយក៏គេថាអូគេប្រជែងកាមេរ៉ាសវតិភិមនឹងឲ្យយើងមើលជាសាធារណៈ របស់ខ្ញុំទៅចូលរួមហើយគេបញ្ចេញឲ្យខ្ញុំមើលហើយទទួលស្គាល់របស់ខ្ញុំអាចទទួលស្គាល់ដែរព្រោះយើងសុំឲ្យសាធារណៈជុំមើលទាំងអស់គ្នាព្រោះអឺការគ្រប់គ្រងរបស់គាត់ហ្នឹងគឺការស្រឡាញ់នឹងច្រើនណាច្រើនលึกលប់ប្រពន្ធរបស់លោកកែមលីគឺអ្នកស្រីប៊ូរាជនាដែលជាដើមមិនដឹងក៏នឹងមិនអាចចូលរួមបានដែរដោយសារតែបាននាំកូនកូនរត់ភៀសខ្លួនចេញពីប្រទេសកម្ពុជាដោយព្រួយបារម្ភពីសុវត្ថិភាព រាជការ២រដ្ឋធានី Washington ខ្ញុំម៉ែនគឹមសេង VOA តតានេះជាបទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងសហរដ្ឋអាមេរិកបដិញ្ញាតបង្ហៈការអង្គទេសប្រកាសនិងបណ្ដាងគ្រប់គ្រងរបស់ពួករដ្ឋអ៊ីស្លាមនាប្រតិអ៊ីរ៉ាក់និង The Levant នៅក្នុងការធ្វើឲ្យសម្រាប់គោលដៅនេះកាលពីថ្ងៃទី10ខែមករាឆ្នាំ2017 ការដែល লাই ト្រាទុនធានបរទេសនៃกระทรวงហិរញ្ញវត្ថុសហរដ្ឋអាមេរិកហៅកាត់ថា OFAC បានចាត់ទុកបុគ្គល៤នាក់ថាជាពួកភេរវករជនសកលត្រូវចាត់ទុកជាពិសេសតាមរយៈប័ណ្ណបញ្ជានីតិប្រតិបត្តិលេខ13224ដែលយកពួកភេរវករនិងពួកជនទាំងឡាយណាដែលផ្ដាល់ការគ្រប់គ្រងដល់ពួកភេរវករឬសកម្មភាពភេរវកម្មជាទីដៅនៃការវាចប្រហា ពួកបុគ្គលដែលបានត្រូវទទួលឈ្មោះមានរួមបញ្ចូលពួកសមាជិកនៃក្រុម ICIL មានមូលដ្ឋាននៃក្នុងប្រទេសអេរ៉ាសេរីនៃប្រទេសឥណ្ឌូនេស៊ីតាមមានតាតិនជាមួយការខូសនានិងការជ្រើសរើសសមាជិករបស់ពួក ICIL នឹងការគ្រប់គ្រងដល់ក្រុមនេះនៅក្នុងអាស៊ីអាគ្នេយ៍នៃប្រទេសអូសាលីជាលទ្ធផលនៃសកម្មភាពទាំងនេះរបស់កាលយាល័យ OFAC ត្រូវសម្បត្តិទាំងអស់នឹងអ នៅក្នុងទ្រព្យសម្បត្តិរបស់ពួកបកគលទាំងនេះដែលស្ថិតនៅក្នុងយុត្តាធិការរបស់សហរដ្ឋអាមេរិកបានត្រូវរាំងខ្ទប់ហើយពួកពលរដ្ឋអមេរិកបានត្រូវហាម5.20ទៅមិនអោយរកស៊ីជាមួយពួកជនទាំងនេះទេជនទី1ដែលសក្កលឈ្មោះគឺនីលគ្រីស្ទូហ្វឺប៉ាកាជពីប្រកួតបានធ្វើសកម្មភាពអោយពួកអាយសៀលឬក្នុងនាមនៃពួកនេះគាត់បានបម្រើការជាអ្នកជ្រើសរើស បានសាលីជន់គពមកផុតរបស់ពួកអាយស៊ីលហើយបានលើកទឹកចិត្តជនអាយទៀតឯទៀតឲ្យធ្វើដំណើរទៅកម្មប្រទេសសេរីនិងប្រតិរ៉ាក់ដើម្បីចូលរួមជាមួយពួកអាយស៊ីលចតតាំងពីខែមិថុនាឆ្នាំ2015មកឈ្មោះប្រកាសបានត្រូវស្គាល់អត្តសញ្ញាណជាសាក្សីណាជាអ្នកជ្រើសរើសជន់គពម្នាក់របស់ពួកអាយស៊ីលដែលបានសម្រួលការធ្វើដំណើរដល់ពួកអ្នកត្រូវជ្រើសរើសថ្មីថ្មី បានចេញបង្ហាញខ្លួនតាមវីដេអូជ្រឺៗរបស់ពួកអាយស៊ីលហើយបានត្រូវសម្គាល់ឈ្មោះនៅក្នុងបញ្ជីតក្កតងសំខាន់សំខាន់មួយនៃពួកជនដែលបំភពអំពលពួកយុទ្ធជនបរទេសរបស់ពួកអាយស៊ីលឈ្មោះខាលិតシャル៊ូフជាសមាជិកម្នាក់នៃពួកអាយស៊ីលមានមូលដ្ឋាននៅក្នុងប្រទេសសេរីនិងប្រទេសអ៊ីរ៉ាក់ដែលមានតួនាទីជួយការចែកចាយអង្គការគុសណានិងធ្វើការប្រហារជីវិតក្នុងនាមនៃពួកអាយស៊ីលឈ្មោះ Bashrum Siyaman Osman ជាមន្ត្រីម្នាក់របស់ពួកអៃសិលដែលបញ្ជាពួកយុទ្ធជនអៃសិលស្រមួលការផ្ដល់ប្រកាសដល់កិច្ចប្រតិបត្តិការរបស់ពួកអៃសិលនៅក្នុងប្រទេសឥណ្ឌូនេស៊ីជារងមុនឲ្យបម្រើការឈ្មោះពួកអៃសិលនិងសម្រពស្រមួលការធ្វើដំណើរនិងកិច្ចមេគុំសម្រាប់ពួកសមាជិកនៃពួកអៃសិលផងដែរឈ្មោះ Oman Roshman បានត្រូវសម្គាល់ឈ្មោះ ដោយសារគាត់បានធ្វើសកម្មភាពឲ្យពួក ISIS ឬក្នុងនាមនៃពួក ISIS នៅក្នុងវិស័យជ្រើសរើសនឹងការផ្សព្វផ្សាយបណ្ដាញផ្សាយពលរដ្ឋហើយចាត់តាំងពីចុងឆ្នាំ2015មកគាត់បានទៅចាត់ទុកថាជាមេដឹកនាំតាមប្រតិណីនៃក្រមអ្នកគមត្រពួក ISIS ទាំងអស់នៅក្នុងប្រទេសឥណ្ឌូនេស៊ីទោះណាជាគាត់បានជាប់ឃុំឃាំងនៅក្នុងប្រទេសឥណ្ឌូនេស៊ីចាត់តាំងពីខែធ្នូឆ្នាំ2010មកក៏ដោយ កាសបកតឈ្មោះជំនឹងទាំងនេះមានគោលដៅកាត់ផ្តាច់ពួកไอซิลពីប្រព័ន្ធហេឡាំងវត្ថុអន្តជាតិនិងគាំទ្រដល់កិច្ចខិតខំប្រឹងប្រែងរបស់ក្រមចម្រុះសាកលដើម្បីបងអះហេឡាំងវត្ថុនេះពួកไอซิลនិងយកជាជំនះលើពួកភេរវកម្មជំននេះផងដែរនៅពេលដែលពួកไอซิลស្វាស្វែងជ្រើសរើសពួកបុគ្គលនៅទូទាំងពិភពលោករដ្ឋាភិបាលสหรัฐអាមេរិកបានតបយកជាទីដៅនៃការវិប្រហា នៅពួកជនទាំងឡាយណាដែលជួយឧបត្ថម្ភពុទ្ធវៀតោះណាជាជនទាំងនេះនៅទីណាក៏ដោយលោកអ្នកទើបតែបានស្ដាប់បទពិចារណាកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំង លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VUE នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង5:30នាទីសូមលោកអ្នកនាងរួមចំស្ដាប់សេចក្តីនៃការអំពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះនាងហុងចិនដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចិនដាបាទចាសសូមអរគុណលោកវឌ្ឍនា អ្នកបោខក្របបៃអត្តឃាតរបស់ក្រមរដ្ឋអ៊ីស្លាមម្នាក់បានសម្រាប់មនុស្សអស់យ៉ាងហើយណាចំនួន75នាក់នឹងធ្វើឲ្យរបੂសប្រហាល250នាក់ទៀតកាលពីថ្ងៃប្រហោះនៅក្នុងទីសការៈបូជាសាសនាអ៊ីស្លាមនិកាយឈីអ៊ីតមួយដែលមានមនុស្សកុខកុញនៅបែកខាងត្បូងនៃប្រទេសប៉ាគីស្ថានទីភ្នាក់ងារសារព័ត៌មាន Reuters បានរាយការណ៍ថាក្នុងចំណោមជនរងគ្រោះដែលត្រូវបានគេសម្លាប់30នាក់គឺជាកុមារ ក្រុមរដ្ឋអ៊ីស្លាមបានអះអាងថាជាស្នាក់ដៃរបស់ខ្លួនតាមរយៈទីភ្នាក់ងារសាព័ត៌មានរបស់ពួកគេចំពោះការវាយប្រហារដល់ស្រ្តីនិងកុមារគឺស្ថិតនៅក្នុងចំណោមជនរងគ្រោះនៅក្នុងក្រុងសេវ៉ានដែលជាក្រុងដាច់ស្រយាលមួយនៅក្នុងខេត្តស៊ីនអ្នកនាំពាក្យយោធាលោកឧត្តមសេនីអាស៊ីហ្វកាហ្វ័របាននិយាយថាកងកម្លាំងយោធាឧត្តមភេកចៈនឹងយន្តហោះប្រភេទ C130 គ្រឿងត្រូវបានបញ្ជូនចេញដើម្បីជួយដល់កិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះ មន្ត្រីរដ្ឋបាលថ្នាក់ស្រុកបាននិយាយថាស្រ្តីមេម៉ាបានធ្វើការវាយប្រហារហើយក្បាលរបស់នាងត្រូវបានទាញយកចេញពីកន្លែងកើតហេតុនៅក្នុងការវាយប្រហារដាច់ដោយឡែកមួយទៀតយោធានិយាយថាមានការបោរក្របែកទៅលើក្បួនរົດយន្តរបស់យោធានៅក្នុងខេត្តបាឡូស៊ីស្ថានដែលបានសម្럽តិហានអស់ចំនួន3នាក់ ចំនួននិស្សិតដែលមកពីប្រទេសចិនដើម្បីទៅសិក្សារយៈពេលខ្លីនៅតាមសាកលវិទ្យាល័យនៅកោះតៃវ៉ាន់បាន t ្លែកចូលក្នុងឆ្នាំសិក្សាថ្មីនេះចំពោះអ្វីដែលអ្នកខ្លះភ័យខ្លាចថាជាការសងសឹករបស់រដ្ឋាភិបាលក្រុងប៉េកាំងទៅលើប្រធានាធិបតីដែលមានទស្សនៈប្រងប្រយ័ត្នទៅលើតំណែងនេះ ចំនួននិស្សិតសកលវិទ្យាល័យដែលមកពីប្រទេសចិនដើម្បីសិក្សាក្នុងកម្មវិធីដែលមិនទទួលបានសញ្ញាបត្រនៅកោះតៃវ៉ាន់ដែលជារីរឿយមានរយៈពេលមួយឆមាសបានធ្លាក់ចុះពី34114នាក់កាលពីឆ្នាំសិក្សា2015-2016មកនៅត្រឹមប្រមាណ32648នាក់ក្នុងឆ្នាំសិក្សាថ្មីនេះ នេះបយងតាមតួលេខរបស់ក្រសួងអប់រំតៃវ៉ាន់តួលេខចំនួននិស្សិតដែលមកសិក្សានៅកោះតៃវ៉ាន់បានកើនឡើងជាប់រហូតពី823កាលពី10ឆ្នាំមុនហើយតួលេខនេះបានកើនឡើងស្ទើរដងកាលពីឆ្នាំ2011ដល់ឆ្នាំ2013 រដ្ឋបាលរបស់លោកប្រធានាធិបតី Donald Trump ត្រូវបានញញីដោយការបိတ်ធ្លាយព័ត៌មានសម្ងាត់ចាប់តាំងពីមុនពេលដែលលោក Trump ស្បុតជល់ការដំណែងប៉ុន្តែលក្ខណៈនៃការលាតត្រដាងព័ត៌មានដោយគ្មានការអនុញ្ញាតនេះគឺខុសផ្លាយពីការបိတ်ធ្លាយព័ត៌មានដែលបានបង្កការរំខានឬការឃងសម្បារដល់ប្រធានាធិបតីអាមេរិកដទៃទៀតលក្ខណៈនៃការបိတ်ធ្លាយមុនការកំណត់នៃការចែងផ្សាយគោលនយោបាយសម្ងាត់គម្រងឬចំណាត់ការបត់បញ្ជានានាគឺมันមានអ្វីថ្មីនោះទេ នេះបើយងតាមលោក Louis Clark និយោបប្រតិបត្តិនៃអង្គការ Government Accountability Project ដែលជាអង្គការឥទ្ធិពលកម្រៃមួយបង្កើតឡើងដើម្បីការពារអ្នកដែលលាតត្រដាងការពិតលោក Clark បានប្រាប់ View ថាអ្វីដែលថ្មីគឺគោលបំណងរបស់អ្នកដែលលាតត្រដាងព័ត៌មានទាំងនោះដែលជារឿយរឿយលាតត្រដាងទៅកាន់អ្នកសាព័ត៌មានលោក Clark បានថ្លែងថា ក៏មានបែកធ្លាយណាដែលចេញពីរដ្ឋបាលរបស់អាមេរិកជជទៅគឺមានចេតនាជំរុញឲ្យមានសេចក្តីសម្ងាត់ទៅលើគោលនយោបាយណាមួយលោកបានបន្ថែមថាអ្វីដែលខុសផ្ល្លាយអំពីការបែកធ្លាយចេញពីរដ្ឋបាលរបស់លោកត្រាំគឺការយល់ឃើញរបស់មនុស្សជាច្រើនដែលថាការបែកធ្លាយព័ត៌មានទាំងនោះគឺមានចេតនាធ្វើឲ្យប៉ះពាល់ដល់លោកប្រធានាធិបតីនិងកេរ្តិ៍ឈ្មោះរបស់លោក អាញាធោកូរ៉េខាងត្បូងបានចាប់ខ្លួនប្រធានក្រុមហ៊ុន Samsung នៅក្នុងករណីចោបបិព័ន្ធទៅនឹងការចោបប្រកានទៅលើទូរនីតិរបស់លោកក្នុងរឿងអាស្រ័យពករលួយដទុំមួយដែលនាំឲ្យឈានទៅដល់ការបោះឆ្នោតទម្លាក់លោកស្រីប្រធាននីធបតីប៉កគុណហ៊ីកម្មវិធីផ្សាយរបស់ VA នៅយុគនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នក អាចស្ដាប់ឬអានបព័ន្នមាន view ឡើងវិញតាមរយៈគេហទំព័រយើង kmay.viewnews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករសចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង5:30នាទីតាមប្រឡោគវិទ្យុ31និង